ឈានដល់វ័យនេះធ្វើឲ្យខ្ញុំដឹងថាសុខភាពគឺជារឿងសំខាន់មួយដែលមិនអាចខ្វះបានវាធ្វើឲ្យខ្ញុំអាចចំណាយពេលវេលាល្អៗជាមួយគ្រួសាររបស់ខ្ញុំទៀតផងគ្រួសាររបស់ខ្ញុំមានសមាជិក6នាក់កូន2នាក់ប្តីខ្ញុំនិងឪពុកម្ដាយរបស់ខ្ញុំពិតជារីករាយខ្លាំងណាស់ព្រោះគ្រួសាររបស់ខ្ញុំមានសុខភាពល្អហើយមានសុភមង្គលខ្ញុំមានពេលវេលាល្អៗសប្បាយៗជាមួយមិត្តភ័ក្តិរបស់ខ្ញុំហើយពួកយើងរត់ហាត់ប្រាណជាមួយគ្នាជារៀងរាល់ថ្ងៃបានដើម្បីជួយដល់សុខភាពផងដែរសកម្មភាពមួយដែលខ្ញុំមិនអាចខ្វះបាននោះគឺខ្ញុំតែងតែទៅពិនិត្យសុខភាពយ៉ាងទៀងទាត់បើទោះបីជាខ្ញុំអត់មានរោគសញ្ញាសង្ស័យណាមួយក៏ដោយខ្ញុំមានពេលវេលាចម្អិនម្ហូបសុខភាពសម្រាប់គ្រួសារហើយស្រស់ស្រូបអាហារជុំគ្នាចំណាយពេលវេលាជាមួយគ្នានិយាយពីនេះពីនោះដើម្បីបង្កើតភាពស្និទ្ធស្នាលជាមួយគ្នាទៀតផងហើយក្រៅពីនេះខ្ញុំមានកម្លាំងចិត្តកម្លាំងកាយដើម្បីមើលថែឪពុកម្ដាយរបស់ខ្ញុំទៀតខ្ញុំរីករាយនៅអ្វីដែលខ្ញុំនិងគ្រួសារខ្ញុំមាននៅពេលនេះហើយខ្ញុំក៏គិតថាអ្នកទាំងអស់គ្នាក៏ចង់មានគ្រួសារមួយដែលមានសុភមង្គលនិងមានសុខភាពល្អដែរបើសិនជាអញ្ចឹងមែនតោះចូលរួមជាមួយនឹងប្រឹមប្រែងដើម្បីស្វែងយល់ពីការរស់នៅប្រកបដោយបញ្ញានិងសុខភាពភ្លឺថ្លាទាំងអស់គ្នា